បងឈ្មោះម៉ង្កនគឺជាអគ្គនាយកក្រុមហ៊ុន MK Transportation Co Ltd Worldwide ខាងសេវាកម្មដឹកជញ្ជូនណាបងដោយសារបងឃើញវគ្គគ្រប់គ្រងធនធានមនុស្សនេះគឺបងគិតថាសំខាន់មែនតើពីមុនមកបងអាចដែរជូបណាឥឡូវបងចូលនៅជាសមាជិក CEO Master Club មកនេះបងគិតថាវគ្គនេះគឺសំខាន់បំផុតពីមុនមកបងចេះតែធ្វើការដោយចង់និយាយថាវាអត់ប្រកាសដោយ 100% ទេហើយថ្ងៃនេះគឺវគ្គរៀនធនធានមនុស្សនេះក៏ពិសេសមែនតើដែរពីមុនមកបងអាចដែរជួបប្រទេសតែក៏ប៉ុន្តែបានចូល CEO Master Club នេះមកបងគិតថាភ្លឺស្វាងមែនតើសម្រាប់បងបងគិតថាវគ្គនេះគឺលោកគ្រូអមសេងបូរាគាត់ប្រវឹកហ្នឹងគឺល្អមែនតើសម្រាប់បងនិងសម្រាប់សមាជិកនិងឬក៏មិនទាន់សមាជិកទាំងអស់ដោយសារបងឃើញវគ្គនេះធ្វើឲ្យម្ចាស់អាជីវកម្មទាំងអស់ត្រូវតែយល់ដឹងនៅអ្វីដែលគ្រប់គ្រងធនធានមនុស្សបែបណាជាចុងក្រោយនេះអរគុណមែនតែនអរគុណដល់លោកគ្រូអោមសេងបូរាដែលគាត់ជាលោកគ្រូដ៏ឆ្នើមពីមុនមកបងមិនដែលជួបសូមជូនពរឲ្យសមាជិក CEO Master Club ឬក៏អ្នកមិនទាន់ក្លាយជាសមាជិកសូមឲ្យគាត់យកគ្រូដែលបរៀនហ្នឹងយកទៅអនុវត្តដល់ផងអញ្ចឹងខ្ញុំអរគុណមែនតែនអ្នកដែលមិនទាន់សមាជិកសូមជូនពរគាត់ឲ្យឆាប់ខ្លាយទៅជាសមាជិកដូចជារូបខ្ញុំដែរដោយសាររូបខ្ញុំដែលចូលសមាជិកមកនេះខ្ញុំឃើញថាភ្លឺស្វាងច្រើនពីមុនមកក្នុងក្រុមហ៊ុនរបស់ខ្ញុំចេះតែ 20% ទេ 100% ខ្ញុំចេះតែ 20% ទេដែលពេលដែលខ្ញុំចូលមករៀននៅ CEO Master Club នេះខ្ញុំមានបន្ថែម 80% ទៀតដែលខ្ញុំទទួលបានតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ